ថ្ងៃសុក្រ10កើតខែទុតិយស័កឆ្នាំមមីអន្តស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី24ខែកក្កដាឆ្នាំ2026ថ្ងៃនេះដែរគឺជាថ្ងៃធ្វើពិធីដើម្បីលើកធាតុរបស់យាយតាទៅបញ្ចុះនៅកន្លែងដើមវិញកន្លែងខឿនដើមថ្ងៃមុនដែរក៏យើងយោមធាតុយាយតាមកតម្កល់ទុកដើម្បីជួសជុលខឿនថ្មីថ្ងៃនេះគឺយើងយកធាតុរបស់យាយតាគាត់ទៅបញ្ចុះវិញហើយក្នុងពាងនេះគឺធាតុលោកតាស៊ូងអញ្ចឹងតាមបណ្ដាំរបស់គាត់តាំងពីដើមមកគឺគាត់មិនអោយឆ្អឹងរបស់គាត់ចាត់កាយទៅណាទេបងអញ្ចឹងគាត់ឲ្យដាក់នៅក្នុងពាងបន្ទាប់មកគឺធាតុរបស់លោកយាយណនបាទនេះធាតុរបស់លោកយាយណនដែលកំពុងតែបញ្ចុះនេះកូនចៅក៏តម្រែតម្រង់ឲ្យត្រង់ទិសឲ្យត្រង់កុំឲ្យវិវេណាដើម្បីឲ្យកូនចៅរស់ស៊ីទូទានមានបានត្រជាក់ត្រជុំហើយនេះគឺធាតុរបស់លោកឪផៃយើងបញ្ចុះធាតុតាហើយយាយហើយឪខាងភាពបងប្អូនដែលកំពុងតែចូលរួមក្នុងកម្មវិធីនេះបាទចាប់ផ្ដើមបញ្ចុះធាតុឪចិត្តជាមួយនឹងធាតុយាយធាតុខាងលិចគឺធាតុតាស៊ូងបន្ទាប់មកលោកយាយណនក៏ដូចធាតុបន្ទាប់មកក៏ឪផៃហើយបន្ទាប់នៅកែងនោះគឺធាតុអ្នកម្ដាយសុកសុនគឺនៅខាងចុងខាងកើតគឺធាតុអ្នកម្ដាយសុកសុនដោយអំណាចនៃបុណ្យកុសលដែលកូនចៅទាំងអស់គ្នាបានធ្វើនេះក៏សូមឲ្យកូនចៅទាំងអស់គ្នាទទួលបាននៅសុខភាពល្អរកស៊ីមុខរបរអ្វីក៏ឲ្យបានសម្រេចដោយសេចក្តីបំណងប្រាថ្នាមិនថាកិច្ចការងារអ្វីឬក៏គិតអ្វីទេក៏សូមឲ្យបានសេចក្តីបំណងប្រាថ្នាហើយក៏ការធ្វើដំណើររបស់កូនចៅមិនថាផ្លូវទឹកមិនថាផ្លូវគោកមិនថាផ្លូវអាកាសទេក៏ប្រកបទៅដោយសុខសុវត្ថិភាពហើយក៏មានត្រូវពុនប៉ងបំណងប្រាថ្នាគិតដែលមិនល្អអីនឹងសូមឲ្យយកคลายទៅជាមិត្តសូមឲ្យកូនចៅទាំងអស់គ្នាជួបតែសេចក្តីសុខហេងតែម្ដងសាធុ